បងប្អូនទាំងអស់គ្នាថ្ងៃនេះក៏សឺមកបញ្យល់ប្រាប់ទាំងអស់គ្នាឲ្យដឹងពីបញ្ហាចំនួនតិចលើសឬក៏ខ្វះបាទអញ្ចឹងអានេះគឺយើងអានថាតតតនឹងប្រែថាច្រើនឬក៏លើសច្រើនឬក៏លើសបាទអឺសោសោប្រែថាតិចឬក៏ខ្វះអញ្ចឹងតិចឬខ្វះមានន័យថាគេប្រើកលៈស័ព្ទឯណាគេថាអីវ៉ាន់យើងបើកចូលបើកចូលមកគឺយើងឃើញអូតល两件តល两件មានថាលើសពីអាវឬក៏លើសពីផ្ទាំងយើងមកបាទដល់ពេលនេះអឺ少了两片少了两片មានថាខ្វះពីផ្ទាំងខ្វះពីផ្ទាំងចឹងមកអញ្ចឹងเราซื้อតដាក់ពាក្យផ្ទាំងដាក់ពាក្យអាវទេយើងឲ្យដឹងថាពីពាក្យខ្វះនឹងលើសទៅបានហើយតតច្រើនឬក៏លើសសោសោតិចឬក៏ខ្វះ数量数量ចំនួន产量产量ចំនួនដូចគ្នាអញ្ចឹង数量នេះចំនួនដែរចំនួនគឺប្រើប្រើសម្រាប់ចំនួនរាប់មានន័យថាយើងរាប់1 2 3 4 5 6 7 8 9 10យ៉ាងមក数量多少យើងយើងទៅមកដូចថា人数人数ចំនួនមនុស្សអញ្ចឹងយើងបើកផ្ទាំងអីវ៉ាន់ចូលមក大码的彩片数量多少មានន័យថាផ្ទាំងសេរី L ចំនួនប្រមាណនេះ大码的彩片数量多少មានន័យថាចំនួនសេរី L ទៅមានប្រមាណអញ្ចឹង数量នេះគឺយើងប្រើចំពោះសម្រាប់ចំនួនរាប់សម្រាប់ចំនួនរាប់1 2 3 4 5 6 7អញ្ចឹងទៅ产量产量ចំនួនចំនួនប្រើសម្រាប់ចំនួនផលិតចេញមានន័យថាមួយថ្ងៃចំនួនផលិតចេញប្រហែលអាវឬក៏មិនមិនប្រកាសថារោងចក្រកាត់ដេរទេរោងចក្រកាបូបរោងចក្រស្បែកជើងរោងចក្រគ្រឿងសង្ហាឬអីក៏ដោយក្នុងមួយថ្ងៃ要做出来500件产量អញ្ចឹងណាអញ្ចឹងឧទាហរណ៍ថារោងចក្រកាត់ដេរក្នុងមួយថ្ងៃត្រូវធ្វើឲ្យបាន500អាវចេញមកអញ្ចឹងគេប្រើ产量អានេះគេហៅថាចំនួនផលិតក្នុងមួយថ្ងៃចំនួនផលិតគឺគេប្រើ产量产量ចំនួនផលិតប្រើសម្រាប់ចំនួនផលិតចេញអាហ្នឹងណាអញ្ចឹងយើងត្រូវដឹងថាអូមែនណា一天要做出来500数量អត់មែនអញ្ចឹងទេណាមានថាអូមួយថ្ងៃធ្វើចេញមក500អាវគេអត់មានប្រើនេះទេមួយថ្ងៃត្រូវធ្វើចេញមក500អាវគេអត់និយាយថា一天做出来500数量អត់មានអញ្ចឹងទេណាគេនិយាយថា一天做出来500产量500 500产量បាទនឹងគឺចំនួនផលិតចេញគេរាប់ចំនួនផលិតចេញហ្នឹងបាទ千数千数ចំនួនខ្លះ千数ចំនួនខ្លះចំនួនខ្លះហ្នឹងគឺសម្រាប់អីវ៉ាន់ចេញអីវ៉ាន់ចេញថានៅក្នុងក្រុងយើងមានសេរី M 100អាវអញ្ចឹងយើងដេរចេញមក80អាវ80អាវអញ្ចឹងយើងយកទៅវិចបាន80អាវអញ្ចឹងហើយឈានសុនៅប្រហែលទៀតចំនួនខ្វះនៅប្រហែលទៀតនៅក្នុងឡាននៅខ្វះគេ20អាវអញ្ចឹងនៅខ្វះគេ20អាវអញ្ចឹងគេប្រើអាហ្នឹងគេតែសួរ千数多少100件做出来80件千数还有多少件មានថា100អាវដេរចេញមក80អាវនៅចំនួនខ្វះនៅសល់ប្រហែលអញ្ចឹងយើងនិយាយមក100件做出来80件千数还有20件មានថាដេរចេញមក80អាវនៅខ្វះ20អាវអញ្ចឹងមកហ្នឹង千数ហ្នឹងគឺចំនួនខ្លះសម្រាប់អីវ៉ាន់ចេញដល់ពេលនេះ少数少数ចំនួនខ្លះចំនួនខ្លះ少数ចំនួនខ្លះហ្នឹងសម្រាប់អីវ៉ាន់យើងបើកចូលឧទាហរណ៍យើងយើងបើកឆាយ片ពីតុកាត់មកឆុងឆាយឆ្វងលីងឆាយ片过来还少两片យ៉ាងមកចាំមានថាក្នុងយើងបើកផ្ទាំងពីតុកាត់មកនៅខ្វះពីផ្ទាំងឬក៏少五片នៅខ្វះ5ផ្ទាំងយ៉ាងមកអានេះគេប្រើចំនួន少数少数នឹងចំនួនខ្លះចំពោះខ្សែដេរបើកអីវ៉ាន់ចូលគឺគេប្រើនេះគេប្រើហ្នឹងគឺ少数យើងប្រាប់មេយើងប្រាប់អីមកណា少数ហើយយកប្រហែលប្រហែលនេះមកនៅក្នុងបងបើកទៅសាមានហើយ少数千数ហ្នឹងបាទ多数多数ចំនួនលើស多数ចំនួនលើសអញ្ចឹងយើងបើកអីវ៉ាន់ចូលមកបើកមកអីវ៉ាន់យើងគឺមានតែ20អាវទេយើងត្រូវបើកមក20អាវសម្រាប់ដេរក្នុងមួយមួយសេរីហ្នឹងក៏ប៉ុន្តែគេបើកឲ្យយើងលើស2អាវនេះទៅ我们的中码只有20件但是他多发了2件មានថាសេរី M របស់យើងមានតែ20អាវតែគាត់បើកលើសឲ្យយើង2អាវអញ្ចឹងគេប្រើថា多数多数ចំនួនលើសចឹងបងប្អូនទាំងគ្នានឹងមានបងអ្នកធ្វើការរោងចក្រកាត់ដេរបាទហើយចំពោះរោងចក្រផ្សេងៗក៏ដូចតែគ្នាដែរចំនួនទាំងអស់ហ្នឹងអានេះចំនួនឆានលៀងប្រើចំនួនផលិតសុលៀងចំនួនរាប់ចូលយើងអានតាមមកស៊ឺមកតតច្រើនឬក៏លើស少少តិចឬក៏ខ្វះ数量数量ចំនួនចំនួនប្រើសម្រាប់រាប់ប្រើសម្រាប់ចំនួនរាប់产量产量ចំនួនប្រើសម្រាប់ចំនួនផលិតចេញ千数千数ចំនួនខ្វះចំនួនខ្វះសម្រាប់អីវ៉ាន់ចេញ少数少数ចំនួនខ្វះចំនួនខ្វះសម្រាប់អីវ៉ាន់យើងបានចូល多数多数ចំនួនលើចំនួនលើបាទហើយអឺមើលតាមហ្នឹងទៅហើយអាចឆ្ងល់ឬក៏បានទេឆ្ងល់គឺឆាតសួរបានអីទេបាទអរគុណច្រើនរៀនអានរៀនសរសេរហើយកត់ទុកកត់ចំណាំ